សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅលោកហេងឡុងស្វាមីអ្នកនាងចងច័ន្ទលក្ខណាចងធានាលោកគ្រូអគីណេតឲ្យចេញពីគង់កាលពីមួយរយៈពេលកន្លងទៅលោកគ្រូអាគីណេតបានធ្វើឲ្យមនុស្សស្គាល់លោកជាច្រើនដោយសារតែល្បីក្នុង Facebook រឿង Live Video ពាក់ខ្សែកថាកាប់មិនមុតល្បីមិនបានយូរប៉ុន្មានផងលោកគ្រូអាគីណេតក៏ត្រូវបានផលិតករថតខ្សែភាពយន្តហៅលោកទៅថតរឿងដែលមានចំណងជើងថាបន្តោងឆ្នាំងដីពេលថតមិនទាន់ចប់ស្រួលបួលផងលោកគ្រូអាគីណេតនោះត្រូវបានប៉ូលីសចាប់ខ្លួនដោយសារតែពាក់ព័ន្ធរឿងបញ្ហាគ្រឿងញៀនហើយកាលពីប្រហែលថ្ងៃមុននេះលោកហេងឡុងក៏បានបង្ហោះសារមួយដែលចង់ធានាលោកអាគីណេតនេះឲ្យចេញពីគុកដែលសារនោះមានអត្ថន័យយ៉ាងដូចនេះថាតើបងប្អូនគាំទ្រទេបើខ្ញុំធានាគ្រូអាគីណេតចេញពីគុកមួយជីវិតគាត់មានស្នាដៃតែក្នុងរឿងបន្តោងឆ្នាំងដីតែប៉ុណ្ណោះកំប្រែឪពុកម្ដាយតាំងពីមិនទាន់ដឹងក្តីលួចរៀនតាមបង្អួចលោកយាយគាត់បានយំប្រាប់ខ្ញុំហើយបើបាន5000សេខ្ញុំនឹងធានាគាត់ចេញមនុស្សណាក៏ធ្លាប់ខុសដែរតែសំខាន់មានឱកាសហើយកែខ្លួនឬអត់បន្ទាប់ពីលោកហេងឡុងបានបង្ហោះសារនេះរួចមានអ្នកចូល like និង share ជាច្រើនហើយក៏មានអ្នកចូល comment គាំទ្រជាច្រើននិងមិនគាំទ្រជាច្រើនអ្នកផងដែរចាតើបងប្អូនទាំងអស់គ្នាមានមតិបែបណាសូមជួយបញ្ចេញម្នាក់មួយមកតើគាំទ្រឲ្យលោកហេងឡុងធានាលោកគ្រូអាគីណេតចេញពីគុកដែរឬអត់បើគាំទ្រសូមដាក់ពាក្យថាគាំទ្រឬក៏មិនគាំទ្រចាឲ្យតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមអធិស្ឋានផងចំពោះសម្លេងមានបញ្ហាចាដោយជំងឺផ្ដាសាយអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា